ពីបាទថ្មីតានេះមិនក៏ទេខ្លាំងយប់ម៉ាយយប់ស្ងាត់ចូលផ្លាត់ទឹកហូរអោយបែកដំអូជួបព្រំដែនថៃទៅអាមិនដឹងកើតទៅហ្នឹងរីយំក្រលូតទៅហ្នឹងគួយនឹកមានអាឡៃបងនេះមកសហើយទេសាស្អីថ្មីលីថ្មីពុំងីមានតាចំរីជ្រៀងបាញ់ចាំចិត្តសូមផ្ញើជីវិតស្រស់ស្រីស្នេហាពេលថ្ងៃឆាប់បងលីជីវ៉ាសូមព្រេងវាសនាបងបានជួបស្រីយើងទៅថតលក់មកគោបងមួយអ្ហាបងមួយម៉េចបងមួយថាគាត់ឡើងទៅឡើងក៏អេអាអឺចិត្តរួចច្បាច់ក្នុងបើគេមកឡាត់បងនេះទៅណាបាច់ជយប់អើយយប់ស្ងាត់ខ្យល់ផាត់ទឹកហូរជីវិតរំលូលសរិនចិត្តាចំបាយលុបគេងសវិញប្រហែលតែក្លិនសរិនពុះណែកៅអីរំលុកលំភ្លុកនឹងញ៉ាំសពរំសពហូនសពហូនយោស្រោបយោអើយមេត្រីដូចកាក្រពុំកំពុងពេញរីលុកនងលុកៃរវៃមុខនឹងកាន់តកើតមានស្រទាប់ដល់ជាប់នឹងមេឃរំលូលចំបានអូអាវាអីទេមែនទេវាអេទេទេចាំបាត់ក្រោយស្បាប្រសិនបេបានលោកប្រាណរៀបអស់សុខាមើបងមើចិត្តស្មោះចិត្តនេះរៀបរួមបបរួមរស់ជាតិបុផាលោកគ្រូលសរិនសុភីនមេតាវិប្រំសន្តាចិន្តាដែលបងចាប់ដៃលើកទី2ចាប់ស្មាហើយពេលនេះយ៉ាអាយ៉ាយ៉ាចាប់នេះហើយមកខ្លួននេះណាមី
ៀនសត្វហងក៏ជាប់នឹងដេកដូចជាផ្លែក្រោមប្រោកំពីតែបានប្រាណរមត់សូមលើកឯងមួយដាក់ក្រោមមកអបិមកតាមនេះទេមកមើលចំណស្មងនេះនេះមកអូខានបបួរគៀនមកផ្ការនំនោះសរសើរទៀតទីតាជប្រោះសំខាន់នឿមកទីមកទីអូបានតែសេះរបស់ខ្ញុំមកអបពីបញ្ញាយន្តអីកាន់ទៅទៅឈឺទៅណាស់នេះតែកាន់មិនដឹងទេចុះថាលោកាអបត្រៃស្វាយមកមីសូមអាគេជ្រីមកគេមកគេថ្ងៃរបស់ទៅជិលស្រេកត្រៃជួនទៅជិលទៅអត់មានអបានយ៉ាងស្រួយហើយអស់